ក្បាច់គុណប្រដាល់សេរីនិងក្បាច់គុណជាច្រើនទៀត ចូលគាត់សីមាសាស្ត្រាចគុំហែសៃនៅចាប់បទីឆ្នាំបទីជប់នាពតអងាយស្រីស្រីទុកទីល្បីពេញលោកាបាស្រីបាពុះសង្គមខ្លួនមិនចៃបទីស្រីបទីក្តីសមមានសេរីកូនខ្មែរគ្រប់ប្រាងកូនខ្មែរគ្រប់ប្រាងសាស្ត្រាគុំខ្មែរយូកាដល់យូរលងទុកជីវវត្តសាស្ត្ររសាគុំយងប្រាសាទបាយយនបពួនបណ្ឌិតក្តីល្បីៗរុនទឹកទៅពេញសកលលោកវិកបាល់ជេមពីនគរគុំខ្មែរលើកដៃស្រីហូប្រជុំក្បាច់គុណហូ ខ្ញុំសូមលើកហាត់បួងសួងកោះអធិនគុណខ្មែរឲ្យរបើកឡើងអភិនិហានិមិត្តឡើងលើកស្ទួយជាតិខ្មែរឲ្យបានកំកើនបានសុខសែនសានក្នុងសម័យសន្តិភាពជ័យយោ
តតលបកតោគុនខ្មែរដែលបានបញ្ចូលក្នុងធម្មនុញ្ញសហព័ន្ធកីឡាអាស៊ី